còn lư để phơi ôn object của chia tôi thì chạy việc cứ trường mô lực than cứ thông một phát để ôn trào trách đầm bay cho tôi đầm nặng cao của cái được chia mà chứ cái lư miền ấy khác ngàyนี้กูmột chạy ở lê ông pi mô lực than cứ được chia ở tổng tổngแต่ผมដឹងទេថាអ្វីជាមូលដ្ឋានគ្រឹះដែលផ្សំទៅឲ្យបងពីខ្សោយឡើងទៅម្ចំនិងពីម្ចំទៅប្រកែបាននោះគឺដូចបាក់ដប់2027ចង់រៀនគណិតវិទ្យាឲ្យឆាប់ចេះឲ្យខ្លីឲ្យតម្លៃសមរម្យអាចទទួលយកបានជាពិសេសមានសមត្ថភាពពិតទៅប្រឡងបាក់ដប់ជាប់បងអាចតាក់ទងរៀនគណិតវិទ្យាមួយគ្រូបានតាមរយៈលេខ Telegram 093 38 97 ឬឆាតចូល Page របស់គ្រូតបអរគុណបែបនេះណាបងប្អូនអញ្ចឹងកន្លឹះទី1គឺបងប្អូនត្រូវចាំទី1នោះគឺបាទមេលេខបើបងប្អូនមិនចេះមេលេខទេណាបងប្អូនប្រកាសឲ្យថាជួបឧបសគ្គនៅក្នុងគណិតវិទ្យាជាទំនាស់មេលេខបងត្រូវតែចេះច្បាស់ហើយលះហាត់ណាបាទអូខេនេះគឺទី1មេលេខណាមេលេខគ្រូមិនចាំបាច់បញ្យល់បងប្អូនច្រើនទេប៉ុន្តែបងប្អូនត្រូវតែទន្ទិញឲ្យចាំពីមេ1ដល់មេ10ហើយបើអាចដល់មេ15ទៀតរឹតតែពិសេសទន្ទិញឲ្យចាំមេលេខណាបាទមេលេខហើយបានចូលដល់ទី2ណាបងប្អូនទី2គឺបងប្អូនត្រូវតែចេះសញ្ញាឲ្យច្បាស់បើអត់ចេះសញ្ញាគណិតវិទ្យាពេជ្ជគណិតទេចប់ហើយបូកលេខដឹងតែខុសហើយដឹងតែផ្លត់ហើយអញ្ចឹងទី2នេះគឺសញ្ញាណានិយាយពីរឿងសញ្ញាអញ្ចឹងសញ្ញាគ្រូនឹងឧទាហរណ៍ជូនបងប្អូនណាឧទាហរណ៍ថាសញ្ញាទៀតឧទាហរណ៍ថាសញ្ញាបែបនេះឧទាហរណ៍ថា3ដក5នេះសញ្ញាចាប់ដើមនេះឃើញទេ3ដក5គឺបងប្អូនត្រូវយកលេខធំដកលេខតូចណាលេខធំដកលេខតូចអញ្ចឹង5ដក3វាចេញ2ឃើញទេចេញ2តែសញ្ញាយកតាមលេខធំឃើញទេមុខលេខ5គឺលេខដកហើយមុខលេខ3គឺសញ្ញាបូកអញ្ចឹងពេលដែលជួបបូកដកពេជ្ជគណិតបែបនេះមានន័យថាបងប្អូនយកលេខធំដកលេខតូចតែសញ្ញាយកតាមលេខធំអញ្ចឹងគឺគេលេខ5សញ្ញាវាមិនដកអញ្ចឹងបងដាក់ដក2ឃើញទេមួយទៀតឧទាហរណ៍ទូចៗដើម្បីបងប្អូនចាំបានឧទាហរណ៍ថា10បាទដក3ណាតាមក្បួនគឺបែបនេះបងប្អូនគឺយកលេខធំដកលេខតូចអញ្ចឹង10ដក3វាប្រហែលវា7ឃើញទេ7ប៉ុន្តែសញ្ញាគឺយកតាមលេខធំឃើញទេសញ្ញាបោះ3ញ៉ាដកសញ្ញាបោះ10គឺញ៉ាបូកអញ្ចឹងមានន័យថាវាត្រូវបូក7ចាស់តោះនេះបូក7ចឹងប៉ុន្តែអាសញ្ញាបូកពីមុខនេះជាទូទៅគេអត់សរសេរនោះបងប្អូននឹងមើលឃើញរបៀបនេះឃើញទេនេះគឺជារបៀបបូកដកលេខចម្រុះនេះសញ្ញាមួយណាបងប្អូនបានមួយទៀតណាចប់អានេះមួយចូលរបៀបគុណសញ្ញាម្ដងណាគុណសញ្ញាម្ដងអានេះគឺបូកដកលេខចម្រុះប៉ុន្តែគ្រូនៅមួយទៀតណាចុះបើសញ្ញាដូចគ្នានេះវាសិតតែសញ្ញាទុយចុះបើសញ្ញាដូចគ្នាម្ដងឧទាហរណ៍ថាដក3ដក5ចឹងឃើញសញ្ញាដូចគ្នាទេបើសញ្ញាដូចគ្នាគឺគេគិតលេខបូកយកលេខនេះបូកគ្នាទៅណាគឺបូកគ្នាបាន8តោះនេះបងពេលដែលសញ្ញាដូចគ្នាគេគិតលេខបូកចឹងបូកគ្នាគឺ8ហើយសញ្ញានៅដដែលដាក់មកដកឃើញទេបែបហ្នឹងមួយទៀតគឺថាយក5បូកបាទ7ចឹងពេលដែលវាមានសញ្ញាដូចគ្នាគឺអានេះមិនមែនអត់សញ្ញាតែសញ្ញាបូកតែគេអត់ទៅសេចឹងពេលដែលសញ្ញាដូចគ្នាគេគិតលេខបូកចឹងបូកទៅវាឃើញ2ដកប៉ុន្តែសញ្ញាវារសារនៅដដែលនេះលេខបូកឃើញទេលេខបូកតាមពិតវាអត្ថន័យគឺបែបនេះលេខបូកណាលេខបូកតែដោយសារតែលេខបូកគេអត់ទៅសេគេលុបវិញបងអូននឹងមើលឃើញប៉ុណ្ណានេះគឺជារបៀបបូកដកលេខចម្រុះគឺធ្វើបែបហ្នឹងណាបាទបងចាំមួយនេះគឺបូកហើយនឹងដកបានមួយហើយវានៅវិធីគុណហើយនឹងវិធីចែកអញ្ចឹងបងតោះនេះមួយណាគ្រូលុបអាហ្នឹងហើយយើងទៅអាគុណម្ដងណាគុណម្ដងគុណស្រួលទេបងប្អូនមើលសញ្ញាគុណម្ដងគុណគឺរបៀបនេះគុណមានន័យថាបើសញ្ញាបូកគុណនឹងសញ្ញាបូកលទ្ធផលគឺចេញសញ្ញាបូកដដែលនេះឃើញទេនេះแล้วគូឧទាហរណ៍ថា3គុណនឹង5អញ្ចឹងឃើញអត់មានទេសញ្ញាបូកអត់មានសញ្ញាបូកអញ្ចឹងគុណនឹងធម្មតាឃើញ5ដកនេះឃើញទេបែបហ្នឹងឧទាហរណ៍មួយទៀតប្រសិនបើសញ្ញាដកគុណនឹងសញ្ញាដកគឺឃើញសញ្ញាបូកអញ្ចឹងបងប្អូនឧទាហរណ៍ថាដក2បាទគុណនឹងដក3អញ្ចឹងដកគុណដកបូកនេះក្បួនវានៅខាងលើនេះញ៉ាបូកហើយលេខគុណលេខ2គុណ3 6ប៉ុន្តែដែលហេតុថាបូកអញ្ចឹងគេអត់ទៅសេគូលុបវិញអញ្ចឹងឃើញបែបនេះនេះគឺជាវិធីគុណសញ្ញាជាមូលដ្ឋានគ្រឹះចាំបាច់បំផុតណាបាទបែបនេះអញ្ចឹងបានវិធីបាទគុណមួយហើយទៅវិធីចែកណាទៅវិធីចែកណាមួយទៀតនៅសល់អាគុណទុយគ្នាណាគុណទុយគ្នាមួយទៀតបាទណាគឺថាប្រសិនបើដកបាទគុណនឹងបូកឬក៏ប្រសិនបើសញ្ញាបូកគុណនឹងសញ្ញាដកនៅពេលដែលសញ្ញាវាផ្ទុយគ្នាគឺវាចេញសញ្ញាដកនេះបងប្អូនមើលតោះនេះចេញសញ្ញា
សញ្ញាដកឧទាហរណ៍ថាដក2បាទគុណនឹង3គឺវាចេញមកដក6នេះឃើញទេដកគុណបូកចេញដកដូចនេះចឹងដកគុណបូកលទ្ធផលវាគឺដកចឹងដូចលេខជាក់ស្ដែង2គុណ3 6សញ្ញាវាដកគុណនឹងបូកដកមួយទៀតឧទាហរណ៍ថា5គុណនឹងដក2នេះវាចូលដល់ប្រឡោះនេះម្ដងសញ្ញាបូកគុណនឹងសញ្ញាដកគឺវាចេញសញ្ញាដកហើយតែ5គុណនឹង2 10នេះឃើញទេចឹងបងប្អូនមើលយល់នេះគឺជាគន្លឹះគិតលេខឲ្យបានត្រឹមត្រូវណាគឺអញ្ចឹងណាបានអាសញ្ញាគុណនេះមួយទៀតគឺសញ្ញាចែកម្ដងណាប៉ុណ្ណឹងបានណាបាទអូខេអញ្ចឹងទៅសញ្ញាចែកម្ដងបងមកចែកមួយគ្រូណាចែកមួយគ្រូឧទាហរណ៍ថារូបមន្តគេមានបូកសញ្ញាបូកចែកនឹងសញ្ញាបូកបាទប្រកាសណាស់ថាចម្លើយវាគឺចេញសញ្ញាបូកដដែលណាមួយទៀតប្រសិនបើដកបាទចែកនឹងសញ្ញាដកគឺបានសញ្ញាបូកអញ្ចឹងបងប្អូនមើលឧទាហរណ៍ពីរឧទាហរណ៍ថា5ចែកនឹង10នេះឧទាហរណ៍ណាឃើញនេះសញ្ញាបូកមានន័យថាឥឡូវនេះក៏បូកដែរគេអត់ស៊ីដឹងបូកអាហ្នឹងអញ្ចឹងចែកគ្នាទៅឃើញសម្រួល5ណាឃើញ1លើ2នេះឃើញទេបែបនេះសញ្ញាបូកមួយទៀតប្រសិនបើដក10នៅលើបាទដក4ណាឧទាហរណ៍អញ្ចឹងយើងមើលនេះដកចែកដកបូកឲ្យសញ្ញាវាបូកដកចែកដកបូកដល់ពេលនេះយើងសម្រួល2ឥឡូវបាន5អាក្រមបាន2នេះឃើញសញ្ញាបែបនេះឃើញទេតើបងប្អូនមើលយល់ទៅអានេះរូបមន្តអាក្រមអានេះពណ៌កូនរំហាត់ណាអូខេបានមួយនៅមួយទៀតគឺលប់អាហ្នឹងទៅមួយទៀតណាទៅមួយទៀតអញ្ចឹងទៅមួយទៀតគឺបែបនេះសញ្ញាទុយនេះម្ដងប្រសិនបើវាចេះអានេះដកបាទហើយអានេះបូកម្ដងអញ្ចឹងលទ្ធផលវាគឺដកសញ្ញាវាមួយទៀតដូចគ្នាដែរប្រសិនបើលើនៅសញ្ញាបូកហើយអាក្រមនេះដកលទ្ធផលរបស់វាគឺបាទដកណាមកមើលឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថាដក8នៅលើបាទ6ឃើញនេះមានន័យដកចែកនឹងបូកនេះដក8ចែកនឹង6អញ្ចឹងសញ្ញាវាចេញសញ្ញាដកណាបូកចែកដកហើយយើងសម្រួលនឹង2ឥឡូវបាន4អាក្រមបាន3បាន1ឃើញទេឧទាហរណ៍ឥឡូវនេះ10ទៅមួយទៀតមើលឧទាហរណ៍អាក្រមនេះម្ដងឧទាហរណ៍ថា10បូក10នៅលើបាទដកឧទាហរណ៍ថាដក4ចុះបាទស្មើប្រមាណនេះវាចូលសញ្ញាបូកចែកនឹងសញ្ញាដកអញ្ចឹងអានេះវាចេញសញ្ញាដកតាមរូបមន្តអញ្ចឹងយើងសម្រួលនឹង2ឃើញ5នៅលើ2តែសញ្ញាដកទាំងអស់នេះហើយគឺជាមូលដ្ឋានគ្រឹះនៃគណិតវិទ្យាតើនេះបងប្អូនអត់ចេះមូលដ្ឋានគ្រឹះដែលគូរំលឹកនេះទេបងប្អូននឹងជួបឧបសគ្គមួយគឺគិតលេខងាកច្រឡំតើវាច្រឡំណាបានសញ្ញាមួយរួចហើយបានទៅវិធីគុណនឹងចែកណាគុណចែកគុណជុំទីដល់លេខ3គឺគុណបាទលេខ3គឺគុណឬវាចែកហ្នឹងណាគុណអញ្ចឹងគុណស្រួលលេខប៉ុនមើលរូបមន្តវាឧទាហរណ៍ថាបើសិនបើ a លើ b គុណនឹង b លើ d ចេះគុណស្រួលទេអាលើគុណអាលើអាក្រមគុណអាក្រមដៃគូវាអញ្ចឹង a គុណនឹង c ហើយ b គុណនឹង d ណាប៉ុណ្ណឹងឥឡូវមកមើលលេខជាក់ស្ដែងមកគូដោយសារយើងចេះសញ្ញាគឺដូចអាលេខនេះមិនទៅឧទាហរណ៍ថា3នៅលើ5គុណនឹង2នៅលើ4ឧទាហរណ៍អីថាឧទាហរណ៍នៅលើ7ឧទាហរណ៍ណា7អញ្ចឹងមានន័យទៅតាមក្បួនឥឡូវគុណឥឡូវអាក្រមគុណអាក្រមអញ្ចឹងឥឡូវគុណនេះឃើញ6អាក្រមគុណនេះឃើញ35នេះឃើញទេអានឹងគេហៅថាវិធីគុណមើលតមួយនេះហ៎បើត yes មួយទៀតវិធីចែកណាវិធីចែកចុះបងចែកគុណអញ្ចឹងទៅចែកម្ដងបងចែកមួយគ្រូទៅវិធីលេខ4គឺចែកណាចែកគឺបែបនេះចែកណាបងណាវិធីចែកម្ដងចែកឧទាហរណ៍ថាមានរូបមន្តបែបនេះលក្ខណៈទូទៅ a នៅលើ b ចែកប្រភេទហ្នឹងចែកជាមួយនឹង c នៅលើ d គូចែកនេះគឺរូបមន្តចែកប្រភេទលក្ខណៈទូទៅបើចែកប្រភេទណាបែបនេះអញ្ចឹងពេលដែលយើងចែកប្រភេទគឺគេត្រូវយកប្រភេទទី1គុណនឹងចម្រាស់ប្រភេទទី2ប្រភេទទី1គឺ a នៅលើ b គុណនឹងចម្រាស់វាថាចម្រាស់អាក្រមទៅលើអាលើមកនៅក្រោមហ្នឹងគេហៅថាចម្រាស់ណាគឺ d នៅលើc បាទ d នៅលើ c ពាក្យថាគុណចម្រាស់មានន័យថានៅលើចុះមកក្រោមអានៅក្រោមទៅខាងលើបាទណាឥឡូវមកមើលឧទាហរណ៍ថា5នៅលើ3បាទចែកនឹង7នៅលើ4ឧទាហរណ៍អញ្ចឹងដើម្បីចែកប្រភេទត្រូវយកប្រភេទទី1គុណនឹងចម្រាស់ប្រភេទទី2អញ្ចឹងមានន័យថា5នៅលើ3គុណនឹងចម្រាស់4ទៅលើ7មកក្រោមបាទគឺ4ចែកនឹង7ចេះអញ្ចឹងគុណទៅ
ដល់ពេលវាគុណវាគុណចឹងហើយយើងប្រើវិធីគុណមិនគឺភាគយកគុណភាគយកភាគបែងគុណភាគបែងមានន័យថាអានៅលើគុណជាមួយអានៅលើហើយអានៅក្រោមគុណនៅក្រោមអញ្ចឹងវាថាជា5គុណនឹង4ហើយនៅលើនឹង3គុណនឹង7អញ្ចឹងយើងគុណធម្មតាទៅវា20នៅលើ21បាទណាបាទ20នៅលើ21នេះឃើញទេអាហ្នឹងគឺយើងហៅថាវិធីចែកលេខណាអញ្ចឹងអូខេគ្រូសរុបឡើងវិញដើម្បីឲ្យបងប្អូនច្បាស់ដើម្បីបកកែគណិតវិទ្យានៅកម្រិតដំបូងឬកម្រិតមូលដ្ឋានសូមបងប្អូនទី1ត្រូវចេះមេលេខឲ្យស្ទាត់ហើយច្បាស់ទី2សូមបងប្អូនចេះសញ្ញាដោយគ្រូប្រាប់សញ្ញាដាច់ខាតថោតែយល់ហើយនឹងច្បាស់ហើយចេះទី3គឺបងប្អូនត្រូវចេះគុណវាគុណមិនណាគុណយ៉ាងម៉េចធ្វើយ៉ាងម៉េចទី4គឺបងប្អូនត្រូវការចែកនឹងពីធ្វើមិនធ្វើបែបនេះហើយជាចុងក្រោយសំខាន់បំផុតនោះគឺការតាំងចិត្តរៀនណាសំខាន់ណាស់ការតាំងចិត្តប្រសិនបើបងប្អូនមានតែ4ប៉ុណ្ណឹងហើយតែបងប្អូនខ្ជិលបងប្អូនគ្មានការតាំងចិត្តបងប្អូនគ្មានការតស៊ូធ្វើមិនបានទេจึงជាចុងក្រោយគូថែមលើអា1 2 3 4នេះគឺចូលលេខ5បាទបាក់ឌុប2027ចង់រៀនគណិតវិទ្យាឲ្យឆាប់ចេះហើយខ្លីហើយតម្លៃសមរម្យអាចទទួលយកបានជាពិសេសមានសមត្ថភាពពិតទៅប្រឡងបាក់ឌុបជាប់បងអាចតាក់ទងរៀនគណិតវិទ្យាមួយគ្រូបានតាមរយៈលេខ Telegram 093 38 97 99ឬឆាតចូល page របស់គ្រូតបអរគុណទី5គឺសូមបងតាំងចិត្តបាទបើយើងអត់មានការតាំងចិត្តអត់មានឆន្ទៈទេគឺពិបាកហើយណានេះអញ្ចឹងទី5គឺសំខាន់គាត់គឺការតាំងចិត្តការស្រឡាញ់ការធ្វើការតស៊ូការអត់ធ្មត់ទៅបងប្អូនអាចទទួលបានជោគជ័យនៅក្នុងចំណុចមួយនេះណាចំណុចនេះអញ្ចឹងអូខេអរគុណច្រើនណាសម្រាប់បងប្អូនដែលមើលវីដេអូគ្រូមួយនេះណាអញ្ចឹងគ្រូជូនពរឲ្យបងប្អូនទទួលបានជោគជ័យនៅក្នុងការសិក្សាគ្រប់គ្នាបាទណាអរគុណច្រើនបាយបាយ